សួស្តីបងប្អូនថ្ងៃនេះចង់បង្ហាញបងប្អូនពីផ្កាលម៉ានៅក្នុងឆ្កាយើងតិចមួយរយៈហ្នឹងរវល់អត់សូវបានផុសទេនេះដើមហ្នឹងវាខ្ពស់គួរសមដែរ25ម៉ែត្រតែមកផ្កាវាធំធំនេះមានចាស់មានថ្មីមានទៅរីកច្រើននេះឃើញតែផ្លែឃើញតែផ្កាមានអាធំមានទូចអានេះទំនឹងផ្កាជុំវិញអស់ហើយនេះនេះនិយាយពីក្តាប់ឃើញថាវាបានគួរសមដែរនេះក្តាប់បានច្រើនឆ្នាំនេះមានធំមានទូចម្ដើមហ្នឹងបើគិតទៅបានប្រហែលជា20 20ស្មែងដែរបងប្អូននេះអានេះចេញមុនថ្ងៃ14កុម្ភៈនេះវាបានប៉ុណ្្នឹងឯងហើយច្រើននោះអានោះចេញមុនដែរអានោះថ្ងៃ12ថ្ងៃ12ខែ2អានោះនេះសមិទ្ធផលឃើញថាវាបានក្តាប់ច្រើននេះទៅបានអាហ្នឹងថ្ងៃ10ថ្ងៃ11អត់ទាន់ចេញក្តាប់ទេនេះច្រើនបងប្អូនអើយនោះដើមនោះទៀតមើលឃើញតែផ្កាឃើញតែផ្លែអស់នោះឥឡូវកំពុងនៅលើចុងនោះមើលជុំវិញឃើញផ្កាមើលនោះច្រើននៅនៅច្រើនទៀតបង